សូមគោរពនឹងជម្រាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាស HD TV ខណៈនេះនាងខ្ញុំជម្រាបជូនមាតិកាសំខាន់ៗដូចតទៅក្រុមធុរកិច្ចហ្វីលីពីនចាប់អារម្មណ៍ខ្លាំងចំពោះបរិយាកាសវិនិយោគនៅកម្ពុជាកម្មករកម្មការិនីត្រូវបានអនុញ្ញាតឲ្យឈប់សម្រាក3ថ្ងៃនិងទទួលបានប្រាក់ឈ្នួលក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខក្រសួងប្រៃសណីយ៍នឹងបង្កើតមុខជំនាញបច្ចេកវិទ្យាសារគមនាគមន៍សម្រាប់សិស្សគ្រប់កម្រិតក្រសួងមហាផ្ទៃព្រមានផាកពិន័យរថយន្តដឹកអ្នកដំណើរណាល្មើសច្បាប់ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌកងទ័ពអ៊ុយក្រែនវឹកហាត់តាមបែបទ័ពព្រៃដើម្បីប្រយុទ្ធជាមួយក្រុមផ្ដាច់ខ្លួនមន្ត្រីជាន់ខ្ពស់ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍បានអះអាងថាក្រសួងគ្រោងសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាដើម្បីបញ្ចូលមេរៀនប្រព័ន្ធបច្ចេកវិទ្យាសារគមនាគមន៍និងព័ត៌មានវិទ្យាទៅក្នុងកម្មវិធីសិក្សាជាតិចាប់ពីកម្រិតបឋមសិក្សាឡើងទៅដើម្បីឲ្យសិស្សានុសិស្សកាន់តែមានជំនាញបន្ថែមនៅក្នុងការអភិវឌ្ឍសមត្ថភាព។ ថ្លែងក្នុងសិក្ខាសាលាស្ដីពីការចូលទៅកាន់ព័ត៌មាននិងការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាសារគមនាគមន៍និងព័ត៌មានវិទ្យា ICT នៅព្រឹកថ្ងៃទី11ខែកញ្ញាឯកឧត្តមកាន់ច័ន្ទមេតារដ្ឋលេខាធិការក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍បានមានប្រសាសន៍ថាក្រសួងប្រៃសណីយ៍កំពុងរៀបចំផែនការបំពេញការងារជាមួយក្រសួងអប់រំយុវជននិងកីឡាដើម្បីបណ្ដុះបណ្ដាលដល់សិស្សានុសិស្សនៅគ្រប់កម្រិតទាំងអស់ពីជំនាញ ICT ធ្វើយ៉ាងណាឲ្យពួកគេមានជំនាញតាំងតែពីថ្នាក់តូចឡើងទៅឯកឧត្តមបញ្ជាក់ថានេះជាការពង្រឹងសមត្ថភាពឲ្យសិស្សនិស្សិតកម្ពុជាកាន់តែមានសមត្ថភាពទូលំទូលាយក្នុងការស្វែងរកការងារនិងជួយជំរុញការអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនឯកឧត្តមបានបន្តថាបច្ចុប្បន្នប្រព័ន្ធបច្ចេកវិទ្យាសារគមនាគមន៍កំពុងរីកចម្រើនខ្លាំងដូច្នេះប្រសិនបើគ្មានការពង្រឹងសមត្ថភាពទេពលរដ្ឋកម្ពុជានឹងមិនអាចដើរទាន់ភាពរីកចម្រើនឡើយហើយការអភិវឌ្ឍវិស័យ ICT ជាចំណុចអាទិភាពមួយក្នុងចំណោមចំណុចអាទិភាពផ្សេងៗទៀតរបស់រាជរដ្ឋាភិបាលហើយដើម្បីឲ្យគម្រោងនេះសម្រេចបានជោគជ័យក្រសួងបើកទូលាយក្នុងកិច្ចសហការគ្រប់ភាគីពាក់ព័ន្ធទាំងអស់ពិសេសអង្គការសង្គមស៊ីវិលក្នុងការចូលរួមចែករំលែកនៅយន្តការទាំងឡាយឲ្យកូនខ្មែរទាំងអស់អាចទទួលបានចំណេះដឹងនៃការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានេះឲ្យកាន់តែទូលាយលោកស្រីចឹមម៉ាណាវីនាយិកាវិទ្យាស្ថានបើកទូលាយហើយបានចាត់ទុកគម្រោងនេះមានសារៈសំខាន់បំផុតដើម្បីបំពេញភាពខ្វះខាតនៃសមត្ថភាពរបស់សិស្សានុសិស្សព្រោះវិស័យ ICT គឺជាចំណុចចាប់ផ្ដើមមួយនៃការអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនផងដែរក្រៅពីនេះលោកស្រីបញ្ជាក់ថាប្រទេសជាច្រើនបានប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យានិងទូរគមនាគមន៍ជាមធ្យោបាយក្នុងការបង្កើនតម្លាភាពទប់ស្កាត់អំពើពុករលួយនិងការអប់រំនានាតាមរយៈគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមជាដើមចាវាមានសារៈសំខាន់ណាស់ដែលយើងបើសិនជាយើងអាចធ្វើបានចាប់ពីបឋមសិក្សាទៅនៅប្រទេសគេគេធ្វើតាំងពីបឋមសិក្សាឲ្យក្មេងនឹងស្គាល់កុំព្យូទ័រនៅប្រទេសខ្មែរយើងយើងមិនតដល់ថ្នាក់ហ្នឹងឯងដោយសារវាថាប្រទេសយើងក្រីក្រយើងខ្វះធនធានមនុស្សយើងខ្វះធនធានហិរញ្ញវត្ថុសម្រាប់ផ្ដល់ជូនកម្មវិធីហ្នឹងវាមានសារៈសំខាន់មែនតើដើម្បីបណ្ដុះគំនិតកូនសិស្សក៏ដូចជាក្មេងកម្ពុជាហ្នឹងឲ្យបណ្ដុះគំនិតតាំងពីក្មេងមកឲ្យគាត់មានការគិតការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានដែលជាបច្ចេកវិទ្យាមួយថ្មីសម្រាប់ការអប់រំរបស់គាត់អញ្ចឹងអង្គការវិទ្យាស្ថានបើកទូលាយយើងហ្នឹងក៏យើងបានសហការតាំងពីឆ្នាំ2007ណាជាមួយក្រសួងអប់រំហ្នឹងយើងបានធ្វើឲ្យថ្មីថ្មីហ្នឹងយើងបានធ្វើឲ្យស្រេចនៅកម្មវិធីអប់រំសម្រាប់ឧត្តមសិក្សាសម្រាប់ថ្នាក់វិទ្យាល័យគឺសម្រាប់ថ្នាក់ទី9ដល់ថ្នាក់ទី9 10 11សម្រាប់គាត់ដែលរៀន ICT តាំងពីថ្នាក់ទី9 10 11 12យើងអត់ធ្វើទេដោយសារយើងទុកពេលសម្រាប់គាត់ប្រឡងណាចាអញ្ចឹងយើងបានចាប់ដើមធ្វើជាមួយក្រសួងអប់រំហើយហើយកម្មវិធីសិក្សាហ្នឹងត្រូវបានក្រសួងអប់រំអនុម័តឲ្យដាក់ឲ្យប្រើប្រាស់ជាទូទៅហើយសូមជម្រាបថាការផ្ដល់ចំណេះដឹងលើវិស័យ ICT នៅក្នុងប្រទេសកម្ពុជានៅពុំទាន់ទូលំទូលាយនៅឡើយទេដោយមានត្រឹមតែកម្រិតឧត្តមសិក្សាប៉ុណ្ណោះដោយសារតែធនធានមនុស្សផ្នែកនេះរបស់រាជរដ្ឋាភិបាលនៅមានកម្រិតព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្ត។